សួស្តីអ្នកធ្លាប់បាច់បាក់ស្នេហាទាំងឡាយក្នុងករណីនេះសួស្តីក្រុមការងារទាំងអស់គ្នាផងព្រោះតាមឮមកសួស្តីធ្លាប់បាច់បាក់ស្នេហាហើយក៏សួស្តីខ្លួនឯងដែរព្រោះធ្លាប់បាច់បាក់ស្នេហាដូចគ្នានៅពេលដែលយើងបាច់បាក់ស្នេហាវេទនាមែននេះហូយអស់កម្លាំងចិត្តមានអារម្មណ៍ថាចង់រស់បន្តិចចង់រស់បន្តិចហើយពិបាកខ្លាំងមែនតើខ្ញុំក៏ដូចគ្នាដែរខ្ញុំធ្លាប់ឆ្លងកាត់បើមិនឆ្លងកាត់ហ្នឹងក៏មិនមែនមកនិយាយអញ្ចឹងកើតដែរហើយនៅពេលដែលបែកបាក់ស្នេហាដោយសារហេតុផលអីក៏ដោយវាតឹងទ្រូងវាថប់វាធុញទ្រាន់វាអស់សង្ឃឹមវាយំយែកសពគ្រប់បែបយ៉ាងទាំងអស់ខ្ញុំស្គាល់រសជាតិហ្នឹងខ្លះខ្លះដែរក៏ប៉ុន្តែតាមបទពិសោធន៍របស់ខ្ញុំខ្ញុំក៏ចេះលួងខ្លួនឯងដែរខ្ញុំចេះធ្វើឲ្យខ្លួនឯងឈឺចាប់តែខ្ញុំក៏ចេះលួងខ្លួនឯងដែរហើយមធ្យោបាយដែលខ្ញុំលួងខ្លួនឯងចេញពីការបែកបាក់ស្នេហាដើម្បីចាប់ផ្ដើមជីវិតថ្មីមាន2ទី1ទទួលស្គាល់ការពិតថាស្នេហាវាអញ្ចឹងអាហ្នឹងដូចយើងញ៉ាំបាជូរអំបិលម្ទេសដល់ពេលដែលយើងហិលទទួលស្គាល់ការពិតថាយើងចង់ហិលអញ្ចឹងដែរហើយអាហ្នឹងវាឆ្ងាញ់ដែរវាជារសជាតិមួយនៃជីវិតរបស់យើងណាចឹងទី1ខ្ញុំទទួលស្គាល់ការពិតថាស្នេហាវាមិនស្រួលទេវាតែតែឆ្លងកាត់រសជាតិហ្នឹងគឺជារឿងធម្មតាដូច្នេះវាអត់មានអីដែលខ្ញុំគួរតែបំភ័យខ្លួនឯងទេទី2ខ្ញុំតែតែដាស់តឿនខ្លួនឯងថាបុរសម្នាក់នោះមិនមែនជាជំរឿតែមួយគត់របស់ខ្ញុំទេខ្ញុំមិនជឿថាពីថ្ងៃហ្នឹងតទៅមុខខ្ញុំរកអ្នកផ្សេងមិនបានទេចឹងយូរទៅខ្ញុំតែតែគិតថាខ្លួនខ្ញុំអាចមានជំរឿជាច្រើនទៀតនិយាយពីរឿងជំរឿខ្ញុំសូមឧទាហរណ៍បែបងាយងាយសាមញ្ញសាមញ្ញដើម្បីឲ្យគ្នាយើងអាចគិតដូចខ្ញុំដែរថាមនុស្សប្រុសឬមនុស្សស្រីម្នាក់នោះមិនមែនជាជំរឿតែមួយគត់ទេតោះតែមើលឧទាហរណ៍ខ្ញុំទាំងអស់គ្នាខ្ញុំដឹងថាទំនិញនឹងមនុស្សមិនដូចគ្នាទេតែខ្ញុំក៏មិនបានយកមកប្រៀបធៀបដែរគ្រាន់តែសូមឧទាហរណ៍បែបងាយងាយសាមញ្ញសាមញ្ញដើម្បីឲ្យងាយស្រួលយល់ទៅលើអ្វីដែលខ្ញុំនិយាយថាមនុស្សប្រុសឬមនុស្សស្រីម្នាក់នោះមិនមែនជាជំរឿតែមួយគត់ទេខ្ញុំឧទាហរណ៍ថាខ្ញុំដើរទៅញ៉ៃវ៉ាន់យកទៅធ្វើម្ហូបឬក៏រហូតរបស់ញ៉ាំចុះប៉ិនមែនទេខ្ញុំមានរបស់ណាមួយដែលខ្ញុំស្រឡាញ់ចូលចិត្តឆ្ងាញ់ខ្ញុំចង់ទិញខ្ញុំដើរមកដល់ខ្ញុំចង់ប៉ិនមើលឧទាហរណ៍ថាមកដល់វាអស់ឬក៏អ្នកណាគេទិញមុនខ្ញុំបាត់ឬក៏យ៉ាងម៉េចអីថាអត់មានសម្រាប់ខ្ញុំបើសិនជាក្នុងករណីដែលខ្ញុំនៅឈរមើលនៅនោះបាត់ហើយអត់ទៅយេមានតែគេយកបាត់មកនៅយំនៅនឹងបាត់ស្អីញ៉ាំបើគាត់ទៅត្រូវដើរមើលហាងគេអីវ៉ាន់មកកាណូបើសិនជាគ្រាន់តែឈរមើលមកកន្លែងហើយអត់ទៅរងមើលជំរឿផ្សេងផ្សេងទៀតយើងមិនដឹងឧទាហរណ៍ថាអូខេយើងចូលចិត្តអាមួយហ្នឹងអាផ្សេងយើងអត់ចង់ទេប៉ុន្តែបើយើងមិនទាន់ដើររកមើលមិនទាន់បានសាកល្បងផងហ្នឹងមិនបានយើងដឹងថាវាមិនកើតដោយរបស់ដែលយើងចង់បានអញ្ចឹងជាទូទៅវាតែងតែខកបំណងនៅពេលដែលយើងចង់បានអីមួយហើយវាអត់បានឬក៏យើងធ្លាប់បានប៉ុន្តែវាលែងបានត្រឡប់ទៅវិញក៏ប៉ុន្តែបើសិនជាយើងចេះផ្ដោតជំរឿឲ្យខ្លួនឯងចេះដើររកមើលទំនិញកន្លែងផ្សេងផ្សេងក៏លោមានអ្នកណាដែលត្រូវចិត្តចេះមើលថាតើអានេះគួរតែជំនួសបានអត់ទោះមិនដូចគ្នាបេះបិទក៏ដោយប៉ុន្តែយើងនៅតែអាចបំពេញកាពះរបស់យើងបានហើយចង់មិនចង់ជួនកាអាចខ្លាយទៅជាចូលចិត្តមកក៏ថាបានដែរព្រោះករណីបែបនេះមានច្រើនហើយខ្ញុំបញ្ជាក់ម្ដងទៀតខ្ញុំដឹងថាមនុស្សនឹងទំនិញមិនដូចគ្នាទេក៏ប៉ុន្តែខ្ញុំគ្រាន់តែចង់ប្រៀបធៀបថាយើងតែងតែមានជំរើសច្រើនមែនទែនសម្រាប់បំពេញកាពះរបស់យើងយើងក៏តែងតែមានមនុស្សប្រុសឬមនុស្សស្រីដែលជាជំរើសក្នុងការបំពេញបេះដូងរបស់យើងក្រៅពីមនុស្សម្នាក់នឹងដែរប៉ុណ្ណឹងចាស់តើទិញឲ្យបានតទៀតហើយអូសូមបញ្ជាក់ថាឥឡូវនេះខ្ញុំកំពុងតែថតនៅ Lucky Express ដែលជាសាខាថ្មីនៅបឹងស្នោដែលបើកលក់ហើយនៅ Polaris F&B ហើយក៏មាន Lucky Express មួយទៀតដែរនៅគម្រោងពេញហួត The Star Natural នៅបណ្ដោយផ្លូវ371ឬក៏ខាងមុខផ្លូវ PC ពាក្យចាស់ចាស់ព្រានបណ្ដៅថាមនុស្សគេយកសម្ដីដំរីគេយកភ្លុកដែលចង់សម្ដៅថាអ្វីដែលយើងនិយាយចេញទៅគឺជារឿងសំខាន់ណាសំខាន់នៅក្នុងការទំនាក់ទំនងប៉ុន្តែលើពីនោះទៀតអ្នកដតីគេក៏នឹងឲ្យតម្លៃយើងតាមរយៈពាក្យពេចន៍ដែលយើងនិយាយចេញទៅដែរបើខ្ញុំវិញរស់នឹងមាត់នឹងហ្មងគឺថានិយាយជារៀងរាល់ថ្ងៃអញ្ចឹងហើយនៅពេលដែលយើងនិយាយវាមានបញ្ហាមួយនៅត្រង់ថាឧទាហរណ៍ថាយើងចង់ខ្លាយទៅជាមនុស្សម្នាក់ដែលនិយាយធ្វើតាមវីដេអូ live Facebook ឬក៏អីអញ្ចឹងណាឬក៏យើងមានមតិដែលយើងចង់បញ្ចេញនៅតុប្រជុំនៅក្រុមការងារនៅជាមួយនឹងក្រុមគ្រួសារជជែកជាមួយពុកម្ដាយយើងឡាក់នឹងឡាក់តែយើងធ្វើមិនដឹងថាសម្ដីណាគួរនិយាយចេញទៅសម្ដីណាមិនគួរនិយាយព្រោះអ្នកខ្លះអូឆ្ល
្នាដោយសារតែនិយាយខុសបន្តិចបន្តួចនឹងឯងខ្ញុំបានមើលកម្មវិធី TED TED Talk នឹងជាកម្មវិធីមួយដែលខ្ញុំមើលជាប្រចាំខ្ញុំមិនដឹងប្រទេសណាទេសឹងភ្លេចអស់ហើយមើលច្រើនពេកយោប៉ុន្តែមានម្នាក់ដែលគេគាត់ជាវាគ្មិនណាគាត់ចៃរំលែក3ចំណុចដែលគាត់ខ្លួនឯងក្នុងនាមជាអ្នកសាព័ន្ធមានម្នាក់គាត់សម្រេចចិត្តថាតើគួរតែនិយាយចេញទៅដែរឬក៏អត់គំនិតយើងមានច្រើនណាតែមិនមែនបានន័យថាអ្វីដែលយើងគិតទាំងអស់ត្រូវតែនិយាយចេញទៅទេខ្ញុំយក3ចំណុចដែលគាត់និយាយមកជម្រាបអ្នកទាំងអស់គ្នាប៉ុន្តែមួយទៀតខ្ញុំសូមបន្ថែមចំណុចមួយខ្លួនឯងអូខេតោះចូលសាច់រឿងចំណុចទី1តើអ្វីដែលយើងចង់និយាយចេញទៅជាគំនិតស្អីក៏ដោយខ្ញុំអត់ខ្វល់ទេគំនិតស្អីក៏ដោយតើយើងពិតជាមានន័យចង់បានន័យថាអញ្ចឹងមែនអត់គាត់និយាយដោយសារគាត់និយាយជាភាសាអង់គ្លេសណាគាត់សួរថា Did you mean it យើងពិតជាយល់ថាអញ្ចឹងមែនឬក៏អត់ពេលព្រោះថាបើសិនជាយើងគ្រាន់តែនិយាយយើងខ្លួនឯងអត់គិតអញ្ចឹងផងណាគ្រាន់តែថាលឺអ្នកណានិយាយឬក៏អីហើយយើងនិយាយចេញទៅគឺបានន័យថាយើងនិយាយឲ្យទៅរួចពីមាត់ទេយើងនិយាយឲ្យបញ្ជាក់ន័យថាយើងពិតជាមានន័យអញ្ចឹងពិតប្រាកដទេទី2នៅពេលដែលយើងគិតថាអូខេអានឹងគឺជាអ្វីដែលខ្ញុំជឿច្បាស់ថាអញ្ចឹងហើយដូច្នេះយើងនិយាយចេញទៅទី2តែយើងនឹងមានហេតុផលនៅក្នុងការការពារគំនិតរបស់យើងខ្លួនឯងអត់គាត់និយាយជាភាសាអង់គ្លេសតា Can you defend it តែយើងអាចការពារអ្វីដែលយើងនិយាយចេញទៅអត់ការពារតាមធម្មតាវាតាមរយៈឯកសារយោងតាមរយៈឧទាហរណ៍យើងនិយាយអញ្ចឹងដោយសារអីមានការស្រាវជ្រាវ1 2 3 4 5យើងនិយាយអញ្ចឹងយោងទៅលើអី1 2 3 4 5ឧទាហរណ៍នៅកន្លែងប្រជុំបើយើងនិយាយនឹងចេញទៅហើយយើងមានសមត្ថភាពនៅក្នុងការពារអូដោយអ្នកតសេសាណាហ្នឹងគេហៅការពារសាណាតែយើងមានឯកសារគ្រប់គ្រាន់យើងមានអំណះអំណាងគ្រប់គ្រាន់ដើម្បីការពារអ្វីដែលយើងនិយាយអត់ទី3ជាចំណុចសំខាន់ដែលត្រូវចិត្តខ្ញុំមែនតើតែយើងនិយាយចេញដោយក្តីស្រឡាញ់ដែរឬក៏អត់សូមបញ្ជាក់តិចសិននិយាយចេញដោយសេចក្តីស្រឡាញ់ហ្នឹងមិនមែនបានន័យថាយើងស្រឡាញ់អ្នកដែលយើងនិយាយជាមួយហ្នឹងទេណាពីព្រោះរូបមន្តនេះគឺសម្រាប់បងអស់គ្នាមិនមែននិយាយទៅរឿងស្នេហាទេជាពិសេសគឺរឿងការងារតែម្ដងនិយាយដោយក្តីស្រឡាញ់ហ្នឹងគឺបានន័យថាយើងបានប្រើពាក្យដែលធ្វើឲ្យអ្នកស្ដាប់ហ្នឹងមិនឈឺចាប់យើងបានប្រើពាក្យដែលបញ្ជាក់ថាយើងនិយាយដោយការគោរពទោះបីជាយោបល់យើងខុសពីគាត់ក៏ដោយយើងបានប្រើពាក្យដែលមានសុជីវធម៌ក្នុងនាមជាមនុស្សដូចគ្នាដែលមានសិទ្ធិស្មើគ្នាឬក៏ជាជនជាតិខ្មែរជនជាតិនេះជនជាតិនោះដូចគ្នាអញ្ចឹងទៅអញ្ចឹងសម្រាប់គាត់ខ្ញុំ3ចំណុចហ្នឹងតែយើងពិតជាមានន័យអញ្ចឹងមែនដែរឬក៏អត់តែយើងអាចការពារអ្វីដែលយើងនិយាយដែរឬក៏អត់តែយើងបាននិយាយដោយពោពេញក្តីស្រឡាញ់ដែរអត់អ្វីមួយដែលខ្ញុំសូមបន្ថែមណែនេះបន្ថែមលើគេអ្នកចេះដឹងបន្តិចណាគាត់អត់ដឹងខ្ញុំយកមកនិយាយជាថាទៅអញ្ចឹងចំណុចទី1ដែលខ្ញុំថែមណាពេលហ្នឹងត្រូវពេលដែលយើងនិយាយដែរឬក៏អត់ពួកមានរឿងច្រើនណាស់ដែលតាមពិតវាត្រូវវាអត់មានអីខុសទេក៏ប៉ុន្តែវាអត់ត្រូវពេលវាត្រូវអាហ្នឹងវាពិតជាអញ្ចឹងមែនតែនិយាយពេលហ្នឹងទៅគេនាំខឹងលើសដើមហ្នឹងតែនិយាយពេលហ្នឹងទៅក៏អត់បានប្រយោជន៍ដែរបើម្នាក់កំពុងខឹងយើងដាច់ក្បាលដាច់កន្ទុយហ្នឹងបានការអីតែនិយាយពេលហ្នឹងទៅនាំតែមានអ្នកចាញ់អ្នកឈ្នះហ្នឹងអញ្ចឹងសម្រាប់ខ្ញុំបើសិនជាគ្រប់លក្ខខណ្ឌទាំង4អាហ្នឹងជាការអនុវត្តផ្ទាល់ខ្លួនទេណាបើសិនជាគ្រប់លក្ខខណ្ឌទាំង4ហ្នឹងខ្ញុំយល់ថាចម្លើយទៅលើសំណួរទាំង4ហ្នឹងគឺសិតតែជាចម្លើយដែលខ្ញុំពិចារណាច្បាស់លាស់ហើយខ្ញុំដឹងថានិយាយទៅអាចគេពេញចិត្តឬមិនពេញចិត្តប៉ុន្តែទី1ខ្ញុំពិតជាចង់មានន័យអញ្ចឹងមែនទី2ខ្ញុំអាចការពារអ្វីដែលខ្ញុំនិយាយបានទី3ខ្ញុំគិតថាខ្ញុំនិយាយចេញទៅដោយសេចក្តីស្រឡាញ់ទី4ខ្ញុំគិតថាខ្ញុំនិយាយត្រូវពេលចុះអ្នកទាំងអស់គ្នាមាន4ចំណុចនឹងអត់មុនពេលដែលសម្រាប់ចិត្តថាអ្វីមួយដែលអ្នកគួរតែនិយាយសម្បត្តិតែខ្ញុំជាមនុស្សដែលចូលចិត្តឆ្លើយសំណួរអ្នកដទៃតែមិនមែនបានន័យថាខ្ញុំអាចឆ្លើយបានគ្រប់សំណួរទេសម្បត្តិតែខ្ញុំត្រូវបានគេឲ្យឈ្មោះថាជាអ្នកដោះស្រាយបាត់អីគេតែមិនមែនបានន័យថាខ្ញុំដោះស្រាយបានគ្រប់វិបត្តិទាំងអស់ទេមានសំណួរជាច្រើននៅក្នុងជីវិតរបស់ខ្ញុំដែលដល់រាល់ថ្ងៃហ្នឹងខ្ញុំរកចម្លើយអត់ទាន់ឃើញទេគ្រាន់តែថាខ្ញុំអត់សូវខ្វល់ដោយប្រិមិត្តយើងម្សិលមិញខ្ញុំនៅផ្សារសូយ៉ាលេងជាមួយក្មួយខ្ញុំអង្គុយលេងធម្មតាចឹងណាហើយមានប្រិមិត្តម្នាក់គាត់ដើរមកនិយាយជាមួយខ្ញុំហើយគាត់សួរខ្ញុំគាត់រៀបរាប់អីចឹងទៅគាត់សួរថាហេតុអីវាមានសាច់រឿងរបស់គាត់បតាសំណួរសំខាន់គឺហេតុអីបានជាគេធ្វើអញ្ចឹងខ្ញុំគាត់ថាអត់ដឹងទេអូនអើយនឹងឆ្លើយថាម៉េចបើអត់ដឹងដែរនឹងពួកអត់ដឹងមែនមានរឿងច្រើនណាស់ដែលខ្ញុំអត់ដឹងថាហេតុអីទេ
ខ្ញុំបានស្ដាប់កម្មវិធីទូរស័ព្ទដៃមួយអេបហ្នឹងឈ្មោះ TED Talk ហើយ TED Talk នេះយើងភាគច្រើនថាយើងស្គាល់ហើយអ្នកដែលចូលចិត្តស្ដាប់គេនិយាយហ្នឹងណាហើយនៅក្នុងហ្នឹងមានអ្នកចិត្តសាស្ត្រម្នាក់គាត់និយាយថា It's okay to not know why មានន័យថាយើងអត់ដឹងថាហេតុអីក៏អត់អីដែរយើងអត់ចាំបាច់ត្រូវតែមានចម្លើយគ្រប់រឿងទាំងអស់ដែលកើតឡើងលើជីវិតរបស់យើងឬក៏ជីវិតរបស់គេខ្ញុំសូមឧទាហរណ៍ថាឥឡូវនៅសុកសុកយើងអង្គុយធ្វើការឬក៏យើងកំពុងប្រជុំយើងអីចឹងណាស្រាប់តែភ្លើងវាដាច់យើងអាចថាអឺមិនបាត់ដាច់ចឹងមិនបាត់ដាច់ខ្ញុំជឿយើងមកហេតុផលហេតុអីបានជាភ្លើងវាដាច់នៅសុកសុកយើងអត់មានបានប្រើអីសោះមិនក៏ដាច់ភ្លើងចឹងអូខេសំណួរថាហេតុអីបានដាច់ភ្លើងគឺជាសំណួរបន្ទាប់ដែលយើងធ្វើដើម្បីការពារកុំឲ្យវាដាច់ភ្លើងថ្ងៃក្រោយពេលយើងត្រូវការក៏ប៉ុន្តែឥឡូវហ្នឹងហ្មងសំណួរសំខាន់គឺមិនមែនហេតុអីដាច់ភ្លើងទេគឺថាឥឡូវធ្វើម៉េចបើដាច់ភ្លើងរួចហើយហ្នឹងព្រោះយើងត្រូវ cancel ការប្រជុំយើងត្រូវផ្អាកប៉ុណ្ណឹងសិននាំគ្នាសម្រាប់ទៅធ្វើអីរៀងខ្លួនយើងណាត់គ្នាថ្ងៃក្រោយទៀតឬក៏យើងទៅរកទៀនមកបំភ្លឺឬក៏យើងទៅខ្ចីពិលអ្នកជិតខាងអញ្ចឹងជាទូទៅវាមានកលៈទេសៈរបស់វាដែលអាហេតុអីនឹងសំខាន់វាមានកលៈទេសៈបន្ទាន់ដែលអាហេតុអីនឹងអត់សំខាន់ទេសំខាន់គឺធ្វើមិនបាច់តទៅទៀតខ្ញុំធ្លាប់មានបញ្ហានៅក្នុងជីវិតរបស់ខ្លួនឯងដែលរហូតដល់ថ្ងៃខ្ញុំនៅតែអត់យល់ហេតុអីគេធ្វើអញ្ចឹងប៉ុន្តែខ្ញុំអត់មានពេលយូរទេនៅពេលដែលគេធ្វើអីមួយមកលើខ្ញុំដែលខ្ញុំយល់ថាវាមិនសមវាអត់ត្រូវទៅជាអញ្ចឹងតែវាទៅជាអញ្ចឹងរួចទៅហើយខ្ញុំអត់ខ្ជះខ្ជាយពេលវេលានៅក្នុងការព្យាយាមស្វែងយល់ថាហេតុអីបានមនុស្សម្នាក់នឹងធ្វើអញ្ចឹងទេព្រោះខ្ញុំអត់អាចខ្វាត់គេបានខ្ញុំអត់អាចបង្ខំគេបានខ្ញុំអត់អាចលើកទឹកចិត្តគេបានទៅលើរឿងដែលគេធ្វើមកលើខ្ញុំទេប៉ុន្តែខ្ញុំសួរខ្លួនឯងថាអូខេឥឡូវគេធ្វើអញ្ចឹងហើយហីខ្ញុំអត់ដឹងថាហេតុអីគេធ្វើអញ្ចឹងទេតែសំណួរសំខាន់គឺខ្ញុំធ្វើមិនបន្តទៀតបើយើងកន្លែងតែបំពេញបេសកកម្មស្វែងរកហេតុផលថាហេតុអីបានជាគេធ្វើអញ្ចឹងគឺយើងខ្ជះខ្ជាយពេលវេលារបស់យើងតាមពិតបងថ្ងៃហ្នឹងគេក្បត់ចិត្តយើងយើងអាចចំណាយពេល3ឆ្នាំទៀតនៅក្នុងការរកមើលហេតុផលថាហេតុអីបានគាត់ធ្វើអញ្ចឹងឬយើងចំណាយពេល3ឆ្នាំទៀតដើម្បីរកដៃគូជីវិតថ្មីដើម្បីចាប់ផ្ដើមជីវិតថ្មីនោះគឺជាការសម្រេចចិត្តរបស់យើងខ្ញុំនិយាយហ្នឹងខ្វល់ពីពាក្យគេមកទេមិនមែនពាក្យខ្ញុំទេយើងអត់ដឹងថាហេតុអីក៏វាអត់អីដែរយើងអត់ចាំបាច់ត្រូវតែមានចម្លើយទេខ្ញុំក៏ថែមទៅលើអ្វីដែលគេនិយាយគ្រាន់តែបញ្យល់សម្រួលគឺថាកុំខ្ជះខ្ជាយពេលវេលាទៅការរកហេតុផលច្រើនពេកព្រោះពេលខ្លះការរកហេតុផលសំខាន់នៅលក្ខណៈបន្ទាប់តែឥឡូវហ្នឹងតែម្ដងអ្វីដែលសំខាន់គឺយើងធ្វើអីតទៅទៀតអញ្ចឹងបើមានសំណួរមួយចំនួនដែលយើងឆ្ងល់ຕົកវានៅផ្នែកណាមួយនៃខួរក្បាលរបស់យើងដែលយើងស្ទុកអាសំណួរមួយចំនួនដែលមានចម្លើយតែកុំខ្វល់វាច្រើនពេកខ្វល់សំខាន់គឺបើរឿងហ្នឹងកើតឡើងហើយយើងត្រូវធ្វើម៉េចតទៅទៀតចាប់ពីថ្ងៃហ្នឹងតទៅនៅក្នុងឱកាសនៃឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីនេះយើងខ្ញុំសូមជូនពរទៅដល់អតីតជនទាំងអស់របស់បរិយពេញហួតនិងបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់សូមជួបប្រទះតែសេចក្តីសុខពេញមួយឆ្នាំទទួលបាននូវភាពជោគជ័យថ្មីថ្មីនិងមានសុខភាពល្អជាពិសេសសូមជូនពរទៅដល់អតីតជនទាំងអស់នៅគ្រប់គម្រោងរបស់បរិយពេញហួតមិនថានៅកន្លែងណាក៏ដោយសូមឲ្យមានសុភមង្គលគ្រប់ក្រុមគ្រួសារតែម្ដងនៅពេលឆ្លងឆ្នាំអញ្ចឹងយើងមានដីកស្អាតស្អាតនៅគ្រប់គម្រោងរបស់បរិយពេញហួតឥឡូវនេះខ្ញុំកំពុងតែនៅ Grand Star Platinum តោះទៅដល់លេខទាំងអស់គ្នារៃពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យជម្រាបសួរ
តិជនទាំងអស់ជាទីគោរពរាប់អាននេះខ្ញុំសូមជម្រាបជូនថាដើម្បីបម្រើអតិថិជនឲ្យបានកាន់តែប្រសើរបរិយាកាសបានដាក់ដំណើរការការិយាល័យលក់ថ្មីរបស់ខ្លួនដែលនៅតាមបណ្ដោយផ្លូវជាតិលេខ1នៅក្នុងគម្រោង Grand Star Platinum ឬបរិយាកាសបឹងស្នោនៅទីនេះយើងនឹងបម្រើលោកអ្នកបានកាន់តែប្រសើរព្រោះនៅទីនេះយើងមានទាំងសេវាអតិថិជននិងកន្លែងបញ្ចុះបង់ប្រាក់ផងដែរហើយមិនត្រឹមតែប៉ុណ្ណោះទេសម្រាប់ការិយាល័យថ្មីលក់របស់យើងគឺនៅក្បែរងាយស្រួលមែនទែនដើម្បីលោកអ្នកអាចទស្សនាគម្រោងនៅក្បែរបែបនេះមានដូចជា Polaris 1 Polaris 2 គម្រោង Condo The Star Polaris 23 ហើយជីផងទៅបន្តិចនៅមាន Euro Park និងកន្លែងជាច្រើនទៀតដូច្នេះសម្រាប់អតិថិជនសូមជួនជ្រាបជាព័ត៌មានហើយអាចចាប់ផ្ដើមប្រើប្រាស់សេវាកម្មរបស់យើងបានដើម្បីឲ្យយើងខ្ញុំអាចបម្រើលោកអ្នកបានកាន់ប្រសើរសម្រាប់អតិថិជនដែលកំពុងតែស្វែងរកគេហដ្ឋានសូមអញ្ជើញមកទស្សនាផ្ទះគំរូគំរូ Condo គំរូក៏ដូចជាការិយាល័យលក់របស់យើងដើម្បីសាកសួរព័ត៌មានបន្ថែមផងដែរបុរីពេញហួតធ្វើឲ្យជីវិតអ្នកកាន់តែមានន័យបុរីពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ